ដឹកនាំ NATO ថ្មីបានបញ្ជាក់ថានៅបញ្ចូលប្រទេសអ៊ុយក្រែនជាសមាជិកទី33នៃអង្គការយោធា NATO ប្រសិនបើតំបន់ដុនបាសទាំងមូលធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីអគ្គលេខាធិការអង្គការយោធាថ្មីលោកម៉ាត់ប្រទេសបានបញ្ជាក់ថាសម្ព័ន្ធភាពរបស់ខ្លួននឹងដាក់បញ្ចូលប្រទេសអ៊ុយក្រែនជាសមាជិករបស់ខ្លួនទី33បើទោះជារំការគម្រាមកំហែងដែលរុស្ស៊ីចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែរករណីបើអ៊ុយក្រែនក្លាយជាសមាជិក NATO ក៏ដោយលោកម៉ារ៉ូទេចូលកាត់តំណែងអគ្គលេខាធិការអង្គការយោធា NATO កាលពីថ្ងៃទី1តុលាជំនួសលោក James Stoltenberg ដែលផុតអាណត្តិឆ្លើយនឹងសំណួររបស់អ្នកសារព័ត៌មានលោកម៉ាក្រូទេបានបញ្ជាក់ថាគ្មានអ្វីដែលត្រូវសង្ស័យនេះសម្រាប់លោកគឺជាមេរណត់ថ្មី NATO នេះគាំទ្រការដែលអ៊ុយក្រែនដាក់ពាក្យសុំជាសមាជិករបស់ NATO លោកម៉ាក្រូទេត្រូវដាក់បញ្ចូលអ៊ុយក្រែនជាសមាជិក NATO តាមប្រកាសនេះប្រសិនបើតំបន់ភាគខាងកើតប្រទេសតំបន់ដុនបាសត្រូវកងទ័ពរុស្ស៊ីចាប់យកបានទាំងស្រុងនោះលោកម៉ាក្រូទេបានបញ្ជាក់ដូចនេះនៅពេលលោកទទួលតំណែងជាអគ្គលេខាធិការអង្គការយោធា NATO ពីលោក James Stoltenberg លោកបានថ្លែងមកជាក់ថាវាមានក្រុមខ្លាំងកម្រិតកំហែងសមាជិក NATO យ៉ាងខ្លាំងរហូតដល់ដាក់លក្ខខណ្ឌមិនឲ្យអ៊ុយក្រែនចូលជាសមាជិក NATO ដាក់លក្ខខណ្ឌឲ្យអ៊ុយក្រែនដកពាក្យរបស់ខ្លួនពីសមាជិក NATO ទៀតផងលោកអគ្គលេខាធិការថ្មីអង្គការយោធា NATO ថ្លែងថាអ៊ុយក្រែនចាប់បាច់ត្រូវតែខ្លាចជាសមាជិក NATOតាមប្រកាសនេះហើយថាការគម្រាមកំហែងរបស់រុស្ស៊ីមិនអាចមានឥទ្ធិពលបានដូចទីលោកម៉ាក់រ៉ូទេបញ្ជាក់ថាបើតំបន់ភាគខាងកើតប្រទេសឬតំបន់ណាមួយដែលរុស្ស៊ីយកបានពិតប្រាកដនោះវាត្រូវតែចាប់យកអ៊ុយក្រែនជាសមាជិកយោធា NATO ភ្លាមមួយរំពេចលោកម៉ាក់រ៉ូទេបានបញ្ជាក់ថាការគម្រាមកំហែងរបស់រុស្ស៊ីនេះមានកើតមានយូរខែដាច់ទៅហើយតែអ៊ុយក្រែនកំពុងតែសរសៀរខ្លាចជាសមាជិក NATOនៅពេលនេះអ៊ុយក្រែនកំពុងតែខ្លាចជាសមាជិក NATO តាមប្រកាសនេះគឺរយៈពេលមួយឆ្នាំមកហើយតែអ៊ុយក្រែនខ្លាចជាសមាជិកសង្កេតការណ៍ពេញសិទ្ធិរបស់ NATO ឬទៅហើយមានន័យថាវានៅសល់ពេលដែរ NATO ប្រកាសអនុម័តដោយសម្លេងចេញពី32ប្រទេសយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនអ៊ុយក្រែនត្រូវតែខ្លាចជាសមាជិកសហភាពអឺរ៉ុបផងដែរជាមួយគ្នានេះលោកម៉ារ៉ូទេបានប្រកាសថាការគាំទ្រអ៊ុយក្រែននៅតែបន្តរហូតដល់ដែរអ៊ុយក្រែនមានសមត្ថភាពខ្លាំងមែនទែនក្នុងការការពារទឹកដីរបស់ខ្លួនតែលោកថាអ៊ុយក្រែនត្រូវតែខ្លាចជាសមាជិករបស់ NATO ហើយបើ NATO សម្រេចយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនគឺ NATO អាចនឹងមានប្រតិបត្តិការច្បាស់លាស់នៅចំពោះមុខការឈ្លានពានរបស់រុស្ស៊ីលោកសង្កត់ធ្ងន់ថាលោកនៅតែអនុវត្តការប្រាជ្ញារបស់អតីតអគ្គលេខាធិការយោធា NATO James Stoltenberg ដែលចង់ឃើញអ៊ុយក្រែនក្លាយជាសមាជិក NATO ហើយលុបបំផុតប្រធានាធិបតីរុស្ស៊ី Vladimir Putin កំពុងតែដាក់ផែនការដើម្បីចាប់យកតំបន់ដុនបាសពីដៃអ៊ុយក្រែនឱ្យបាននៅក្នុងឆ្នាំ2024នេះហើយនៅពេលនេះកងទ័ពរុស្ស៊ីកំពុងមានប្រៀបខ្លាំងរហូតដល់វាយកបានទីក្រុងដ៏ធំមួយពីដៃរបស់អ៊ុយក្រែនគឺទីក្រុងវូលីដាក្នុងខេត្តដូនេស្កហើយកំពុងតែវាយយកឱ្យបានទីក្រុងប៉ូក្រូស្ពីដៃរបស់កងទ័ពអ៊ុយក្រែនទីផងប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនប្រកាសថាកងទ័ព
ត្រូវតែវាយកឲ្យបានមិនទុនបាក់នៅក្នុងឆ្នាំ2024គឺដំណាច់ឆ្នាំនេះហើយគ្រប់គ្រងឲ្យបានរឹងមាំបំផុតពីស្របនឹងផែនការរបស់យីមានក្រមឡាំងដែលចាប់យកដុនបាក់ទៀតដែនដីរបស់អ៊ុយក្រែនប៉ុន្តែអគ្គលេខាធិការថ្មីអង្គការយុទ្ធនាការម៉ាប់រ៉ូទេដែលជាអតីតនាយករដ្ឋមន្ត្រីនៃប្រទេសហូឡង់បានប្រកាសថានឹងមិនបដិសេធទីតាំងរបស់អ៊ុយក្រែនត្រូវកងទ័ពរុស្ស៊ីវាយកបានងាយងាយនោះទេលោកថាត្រូវតែបន្តជួយអ៊ុយក្រែនរហូតដល់អ៊ុយក្រែនអាចរុញច្រានទ័ពរុស្ស៊ីបានចេញពីផ្នែកមួយចំនួនធំនៅភាគខាងកើតប្រទេសតែចុងក្រោយលោកម៉ារូទេប្រមានថាបាក់រុស្ស៊ីវាយកបានខ្សែជួរខាងមុខរបស់កងទ័ពអ៊ុយក្រែនងាកដល់ពីហើយដែលអ៊ុយក្រែនត្រូវតែជាសមាជិករបស់ NATO តែសូមជម្រាបថាអ៊ុយក្រែនបានដាក់ពាក្យសុំចូលជាសមាជិក NATO តាំងពីឆ្នាំ2018នៅមុនលោកវូឡូឌីមីសេលែនស្គីជាប់ឆ្នោតជាប្រធាននាយកប្រតិភូ NATO នៅឆ្នាំ2019ប៉ុន្តែក្នុងអន្តរការណ៍នៃការកាន់អំណាចរបស់លោកវូឡូឌីមីសេលែនស្គីនោះគឺលោកសេលែនស្គីកាន់តែរុញអ៊ុយក្រែនឲ្យក្លាយជាសមាជិករបស់ NATO រហូតដល់ទុះភាពតានតឹងចេញពីទីក្រុងមូស្គូទីក្រុងមូស្គូបានប្រមានយ៉ាងខ្លាំងថាបើអ៊ុយក្រែនខ្លាចជាសមាជិករបស់ NATO វាត្រូវតែកំទេចអ៊ុយក្រែនឲ្យតែជាផេះព្រោះថាមិនត្រូវយកមីស៊ីលរបស់ NATO ដាក់នៅព្រំដែនរបស់រុស្ស៊ីនោះទេតែទីបំផុតអ៊ុយក្រែនបន្តខ្លាចជាសមាជិក NATO ផងនោះរុស្ស៊ីក៏ផ្ទុះសង្គ្រាមវាយប្រហារចូលខាងក្នុងទឹកដីអ៊ុយក្រែនលើខែទី24កុម្ភៈឆ្នាំ2022នៅក្នុងជំនួបជាមួយនឹងមេរដ្ឋអង្គភូមិនៃអង្គការយុទ្ធនាការ32ប្រទេសនៅទីក្រុងវ៉ាស៊ីនតោនកាពីអំឡុងខែកក្កដានោះមេរដ្ឋអង្គប្រទេសណាតូជាច្រើនសន្យាយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនជាមួយនឹងពួកគេចុះកិច្ចព្រមព្រៀងយុទ្ធទ្វេភាគីដល់តែ24ប្រទេសណាអ៊ុយក្រែនជាប្រទេសទីមួយដែលដាក់ពាក្យសុំចូលណាតូមុនប្រទេសហ្វាំងឡង់ស៊ុយអែតទីហ្វាំងឡង់ស៊ុយអែតបានក្លាយជាសមាជិកណាតូនៅក្នុងឆ្នាំ2023នេះដែលប្រទេសពីរនេះសុំចូលជាសមាជិកណាតូភ្លាមៗក្រោយពីរុស្ស៊ីលើកពពលុកលុយប្រទេសអ៊ុយក្រែនបច្ចុប្បន្នប្រទេសពីរនេះក្លាយជាសមាជិកណាតូហើយកងទ័ពរបស់ណាតូក៏នៅលើទឹកដីនៃប្រទេសទាំងពីរនេះផងដែរជាងក្រោយនេះណាតូមានផែនការស្ថាបនាទីបញ្ជាការណារុកបាណាតូមួយទៀតនៅលើទឹកដីនៃប្រទេសហ្វាំងឡង់ដែលគេដឹងថាហ្វាំងឡង់មានព្រំដែនគោកជាប់នឹងរុស្ស៊ីលើវងលើដល់ទៅ1300គីឡូម៉ែត្រស៊ុយអែតជាប្រទេសនៅពីក្រោយប្រទេសហ្វាំងឡង់ក៏ជាសមាជិកអង្គការណាតូផងដែរណាតូមាន32ប្រទេសនៅពីនេះប៉ុន្តែក្នុងចំណោមនោះមានប្រទេសមួយពីរប៉ុណ្ណោះដែលមិនចង់ឲ្យអ៊ុយក្រែនជាសមាជិកណាតូនោះទេនេះដូចជាប្រទេសហុងគ្រីនិងប្រទេសទូគីច្រើនទីប៉ុន្តែគ្មានអ្វីជាឧបសគ្គនោះទេព្រោះគេដឹងហើយថាស៊ុយអែតនិងហ្វាំងឡង់ក៏តែងតែប្រទេសពីរនេះមិនចាំឲ្យចូលសមាជិករបស់ខ្លួនផងដែរតែទីបំផុតនៅតែអនុម័តបានឲ្យប្រទេសពីរនេះជាសមាជិកទី31 32របស់យោធាណាតូប្រទេសនៅរកការតែពីច្រើនទុកបានយល់ស្របឲ្យណាតូទីងយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនឲ្យបានលើកបំផុតជាពិសេសគឺប្រទេសប៉ូឡូនប្រទេសរូម៉ានីប្រទេសលីទុយានីអេស្តូនីឡាទ្រីហ្វាំងឡង់ស៊ុយអែតសតៃជំរុញឲ្យអ៊ុយក្រែនជាសមាជិកណាតូរបស់ខ្លួនតែយ៉ាងណាប្រទេសមួយចំនួនទៀតក្នុងស្ថានភាពនៃចំណុចកណ្តាលដោយពួកគេមើលឃើញថាការចូលសមាជិកភាពពេញសិទ្ធិរបស់អ៊ុយក្រែនយានណាំអោយណាតូត្រង់តែជួយអ៊ុយក្រែនដោយយកមេត្រាទីប្រាប់របស់ខ្លួនមកអនុវត្តករណីដែលប្រទេសសមាជិកណាតូត្រូវឈ្លានពានដល់ប្រទេសណាមួយនោះ
ដូច្នេះហើយបានជាអាមេរិកចោទសួរថាតើអ៊ុយក្រែនអាចផ្លាយជាសមាជិក NATO បានដែរឬទេនៅពេលខាងមុខនេះនៅគណៈដែរអគ្គលេខាធិការថ្មីយោធា NATO លោក Mark Rutte បានប្រកាសថាលោកនឹងព្យាយាមធ្វើឲ្យអ៊ុយក្រែនផ្លាយជាសមាជិក NATO ដោយជាពំរុញដូចទីបើទោះជារុស្ស៊ីកំពុងកំហែងចង់បញ្ឆេះអាវុធនុយក្លេអ៊ែរវាប្រាទៅលើអ៊ុយក្រែនដូចសមាជិកណាមួយនៃអង្គការយោធា NATO ក៏ដោយនោះបន្តែជាមួយគ្នានេះអ៊ុយក្រែនបានខ្លាចជាប្រទេសកិច្ចព្រមព្រៀងសន្តិសុខជាតិជាមួយនឹងប្រទេសសមាជិក NATO 24ប្រទេសហើយដែលធ្វើឲ្យប្រទេស24ប្រទេសនៃសមាជិក NATO 32ប្រទេសនោះជាអ្នកគ្រប់គ្រងអាវុធយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនហើយក៏ជួយការពារសន្តិសុខយ៉ាងខ្លាំងដល់អ៊ុយក្រែនផងដែរដូចជាប្រទេសប៉ូឡូនបច្ចុប្បន្ននេះបន្តែសំណួរសួរថាតើផែនការរបស់លោកពូទីនតែចង់ចាប់យកដំណាំរត់បាយបានខ្ពីដៃរបស់តន្ត្រពអ៊ុយក្រែននោះគេថាទំនងទៅពំរុយដូចទីបច្ចុប្បន្ននេះរុស្ស៊ីកាន់កាប់ដំណាំរត់បាយបានប្រមាណជា 80% ដែលមានខេត្តលូកាននិងខេត្តដូចយ៉ាកឬផ្ទៃដី 53,000 គីឡូម៉ែត្រក្របាអ្នកស្គីតការអ្នកភៀកមកឃើញថាបើទោះជារុស្ស៊ីចាប់យកបាន 80% ឬក៏លើសពី 80% ទៀតនោះទំនងដូចបាមិនអាចរុស្ស៊ីចាប់យកបានទាំងស្រុងដាច់ខាត Thank you.